បើយើងជួយចិត្តស្អប់គុំគួនមួម៉ៅគេវាមានន័យស្មើនឹងយើងស្អប់ខ្លួនឯងកណៃយើងមួម៉ៅច្រើនយើងកើតទុកក៏ច្រើនដែរហើយនិយាយអញ្ចឹងមានថាអូឯងធ្វើអីអញខ្វល់ទេអញយកទៅសុខម្នាក់ឯងមែនទេយើងនៅតែអាចជួយនិយាយជួយណែជួយនាំដល់ការណែនាំឲ្យគេបានប៉ុន្តែបើយើងប្រាំងអស់លទ្ធភាពហើយយើងត្រូវចេះដោះខ្លួនដែរមនុស្សវាផ្សេងគ្នាអញ្ចឹងគេមានវិធីគិតរបស់គេយើងមានវិធីគិតរបស់យើងយើងគិតថាធ្វើអញ្ចឹងត្រូវគេមិនប្រកាសថាគិតដូចយើងអញ្ចឹងឯងអាហ្នឹងយើងធូរស្បើយហើយបើឧទាហរណ៍ថាមានកំហុសខុសឆ្គងអីល្មមយើងអាចអត់អោនយោគយល់អធិស្ឋានឲ្យគេអញ្ចឹងទៅពីព្រោះបើយើងស្ពាយភ្លើងទៅយើងនឹងឯងជាអ្នកក្តៅមែនគេអឺយើងផឹងប្រេងស្វែងយល់អំពីដំណើរនៃជីវិតហ្នឹងថាជីវិតហ្នឹងវាមានពេលខ្លះបានមានពេលខ្លះមិនបានវាមានពេលខ្លះជួបរឿងល្អមានពេលខ្លះជួបរឿងមិនល្អជារឿងធម្មតាវាមានពេលខ្លះអ្នកនឹងធ្វើត្រូវចិត្តមានពេលខ្លះអ្នកនឹងធ្វើមិនត្រូវចិត្តវាមានពេលខ្លះមនុស្សនឹងធ្វើអីទៅវាដូចថាតំណងមើលខ្លះទៅគឺមិនតំណងសោះក៏នៅតែធ្វើកើតដែរហើយនឹងមនុស្សមានមនុស្សអញ្ចឹងអញ្ចឹងតោះយើងរៀនកាត់ថយអាការប្រកាន់អាការចង់ឲ្យស្អីស្អីបានដូចចិត្តយើងទាំងស្រុងហ្នឹងអានឹងកាត់បន្ថយអានឹងទើបបានស្រាលខ្លួនបើមិនអញ្ចឹងទេយើងទឹះយើងមួម៉ៅយើងដូចថាមិនសុខចិត្តទេគឺថាចង់ឲ្យតែគេធ្វើតាមអញជាម៉ែអញជាបងអញជាមេអីចឹងទៅហើយអានឹងខ្លាំងកើតទុកខ្លាំងហើយនិយាយសោះមិនថាមិនមែនបានថាយើងបណ្ដោយអាណាធ្វើអីធ្វើទៅទេមិនមែនទេប៉ុន្តែយើងត្រូវរកវិធីសាស្ត្រនិយាយដោយសន្តិវិធីហើយដោយទឹកចិត្តល្អកុំឧស្សាហ៍ប្រមូលកំហឹងមកដាក់ក្នុងខ្លួនក្នុងពាក្យសម្ដីរបស់យើងពេកបើមិនចឹងទេគេក៏អន់ចិត្តជាមួយយើងក៏កើតទុកដែរអនុមោទនា